សួស្តីអ្នកនរគ្នាយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀប download ហើយនិង install Libre Office នៅក្នុង Windows អញ្ចឹងយើងចូលមកកាន់ browser យើងវាយពាក្យថា Libre Office ហើយយើងចូលមកកាន់ website ដែលមានឈ្មោះថា www.libreoffice.org រួចហើយយើងចុចលើប៊ូតុង download now អញ្ចឹងកន្លែងនេះគឺជា file LibreOffice នេះជា operating system របស់យើងវាមាន Linux Mac OS Windows ហ្នឹងមាន32 bit និង 64 អញ្ចឹងយើងរើសតាមប្រភេទ OS យើងមករបស់ខ្ញុំប្រើ Windows 64 អញ្ចឹងខ្ញុំយក64ហើយចុចពី download បាទខ្ញុំអត់បាន download ទេដោយសារខ្ញុំបាន download ពីមុនហើយអញ្ចឹងខ្ញុំចូលមកកាន់ file explorer នៅក្នុង Win download តមកនេះ file ដែលខ្ញុំបាន download រួចតមក mouse ស្ដាំចុចពី install អូខេអញ្ចឹងយើងចុច next install LibreOffice គឺជាកម្មវិធី open source មួយដែលដូចទៅនឹង Microsoft Office ដែរយើងអាចធ្វើការបានស្តៀងទៅនឹង Microsoft Office ឬមួយទៀតអាចនឹងកម្មវិធី Open Office វាជា open source ដូចគ្នានេះនៅក្នុង Linux ពេលដែលយើង install Linux រួចវាមានកម្មវិធី LibreOffice នឹងនៅក្នុង OS Linux បន្ទាប់ពីយើង install computer ហ្នឹងចង់ថា default កម្មវិធីសម្រាប់ Linux អញ្ចឹងយើងរងចាំបន្តិចមកបាទយើងចុច finish យើងចូល search បបនឹងវាយ LibreOffice ដាក់ LibreOffice យើងអាចបើកកម្មវិធីដូចជា LibreOffice Writer ដូចទៅនឹង Word LibreOffice Calc នៅក្នុង Word ហៅថា Excel LibreBase ស្មើនឹង Microsoft Access អូខេនេះ LibreOffice Impress វាដូចទៅនឹងកម្មវិធី Microsoft PowerPoint អញ្ចឹងខ្ញុំបើកកម្មវិធី Writer នេះបាទយើងបើកមក interface វាស្តៀងទៅនឹងកម្មវិធី Microsoft Word ដែរហ្នឹងអញ្ចឹងយើងអាចសរសេរ Hello world I'm from Cambodia អូខេអញ្ចឹងយើងចុច file save as នេះ file extension វា .otd វាដូចនឹង file extension របស់ OpenOffice អញ្ចឹងអាចជ្រើសរើសយក extension ផ្សេងបាននេះបន្តមកយើងដាក់ឈ្មោះ file name របស់យើង hello LibreOffice យកលើទីតាំងរបស់យើងខ្ញុំ store ទៅក្នុង drive D save អូខេខ្ញុំបើក file របស់ខ្ញុំមើលហើយខ្ញុំបាន save ទៅក្នុង drive D ខ្ញុំបើកមកអូខេវាចេញនៅទម្រង់ដែលហើយយើងអាចធ្វើការបន្តទៀត
បើកម្មវិធីកាលពី Office កាលមកគឺវាចេញកន្លងនេះដូចទៅនឹង Excel ហើយអញ្ចឹងយើងអាចប្រើ LibreOffice វាជា open source យើងមិនបាច់ទិញ license មិនបាច់ភ័យមានបញ្ហាមេរោគទាក់ទង security បើយើងប្រើ Excel ក៏បានដែរប៉ុន្តែខ្ញុំថាកម្មវិធី Microsoft ហ្នឹងវាទាមទារឲ្យយើងទិញ license អញ្ចឹងបើយើងអត់ទិញ license ក៏អាចប្រើបានដោយការប្រើប្រាស់ crack ហ្នឹងជួនកាលយើងអត់ដឹងថា file នៃ crack ហ្នឹងមានផ្ទុកមេរោគឬក៏ malware ឬក៏ ransomware អីយើងអត់ដឹងទេពេលណាយើង crack ចូលកុំព្យូទ័រវាអាចធ្វើឲ្យប៉ះពាល់នៅ security របស់យើងដែរអញ្ចឹងជំរើសមួយទៀតគឺយើងអាចប្រើប្រាស់កម្មវិធី LibreOffice ជំនួសទៅដោយ Microsoft Office ក៏បានអូខេអ្នកនរគ្នាជួយចុច Subscribe Share Like ហើយនិង Comment ជាចុងក្រោយសូមអរគុណអ្នកនរគ្នា